រួយបានជាតារាគេផមនារីជំនាន់ថ្មីសិស្សសង្កតែកំពូសុខថ្ងៃតារាគេផមនារីសិស្សសង្កតែមានកំពូខ្ពស់ប្រសិនបើអ្នកជាអ្នករំគេផមជំនាន់ទី4អ្នកប្រកាសជាបានកត់សម្គាល់ឃើញថាតារាទាំងនោះមានកំពូមិនធម្មតាឡើយបើធៀបទៅនឹងរៀបច្បងចំនួនមុនមុនឧទាហរណ៍ជាក់ស្ដែងដូចជាសមាជិកក្រុមអាយពីមានកំពស់ជាមធ្យម1ម៉ែត្រចុចកត់ឯណោះដោយអ្នកគូជាងគឺហ្វូយុងនិងយូសិនកំពស់1ម៉ែត្រ73ចូលដល់សមាជិកគួរជាងគេរបស់តារាចម្រៀងអានមិចបាទជាមួយនឹងកំពស់1ម៉ែត្រ71ហើយមានដូចជាតារាចម្រៀងយូសិនកំពស់1ម៉ែត្រ7ទៀតប្រសិនបើអ្នកប្រៀបធៀបកម្ពស់របស់ពួកគេទៅនឹងតារាចម្រៀង K-pop ចំនួនទី3ប្រកាសជាមានការចាប់អារការបញ្ជាក់ច្បាស់ច្បាស់ថាសមាជិកក្រុម Red Velvet នេះគឺសមាជិកគួរជាងគេប្រចាំក្រុមក៏មានកម្ពស់ 1.67 ហើយសមាជិកក្រុមរបស់គាត់ក៏មាន 1.10 ផងដែរតើតួនាទីប្រធានបទនេះកើតជាចងល់របស់អ្នកគ្រប់គ្រងតើអ្វីជាមូលហេតុនៅពីក្រោយជាការពិតណាវាអាស្រ័យទៅលើរបបភពចុកនិងរបបនៃការរស់នៅសម័យថ្មីរបស់ក្មេងជំនាន់ក្រោយជាហេតុធ្វើឲ្យការលូតលាស់កាន់តែមានភាពប្រសើរគ្មានអ្វីត្រូវឆ្ងល់ស្តង់ដារសម្រស់គឺជាកលិកដ៏សំខាន់គាត់ចំនួនកន្លងទៅនារីដែលមានកម្ពស់មធ្យមត្រូវបានគេចាប់អរំប៉ុន្តែការវិវត្តនៃស្តង់ដារសម្រាប់ការពិតគឺប្រែប្រួលព្រោះបច្ចុប្បន្ននារីខ្ពស់ត្រូវបានគេឃើញថារំលេចសម្រស់មុនស្នេហ៍ល្អឥតខ្ចោះអតីតជាអ្នកចាត់ការផ្នែកជ្រើសរើសបានទម្លាយថាក្រុមហ៊ុនជាច្រើនពិតជាសម្លឹងកម្ពស់ពួកគេជ្រើសអ្នកវឹកហាត់បាទ trainer ជំនាន់ថ្មីផងដែរតើអនេះត្រូវបានគេពិចារណាតើវាសមហេតុផលថាអ្វីបានជាតារាជំនាន់ថ្មីសិស្សសង្កែមានកម្ពស់ខ្ពស់ជាងរៀបច្បងរបស់ពួកគេទោះបីជាយ៉ាងណាហេតុផលទាំងនេះត្រូវមិនមែនមានន័យថាការផ្លាស់ប្ដូរឬត្រូវបង្អាក់ភាពល្បីល្បាញរបស់តារាដែលមានកម្ពស់អតីតដូចជាតារាចម្រៀងបានីងនីងក្រុមអេស្ប៉ាដែលដូចជាតារាតន្ត្រីជាតិផងនោះ